โอ้ยใส่เอ็ดตุ่มน้องดาวหายนี่นี่บ่งแบ่อ่อนชัยหามันเมาน่ะอ่อนไปหายอ่อนประหารจะชื่อหายอัดเด้อ่อนอ่อนอัดบ้านชื่อเตะบ้องแต่อ่อนเมียนอารมณ์ท่าเตรกนี่ดอกจะคลั่งจะอาบจำไรนะบ้องแต่อ่อนใบจะจังชัยมอนไว้นะบ้องอ่อนจองชัยมอนเตรนี้ดูจำจะอาบดีแต่อ่อนใบจะท่าจะอาบตัวเองหายท่านต้องจองชัยมอนตีทีดาอ่อนมีอาการแบบมีประมาณไงฮะជាពេលបីថ្ងៃហើយបងចំណៃដែលអូនធ្លាប់ឆៃបែរជាមិនចង់ឆៃហើយពេលដែលក្លិនទាំងអស់នោះជាប់ជាមួយអូនអូនដូចជាចង់កូនចង់ឲ្យចាំមិនដឹងទេនេះជាអាការៈល្អណាស់អូនអាការៈល្អចាំមិនបងធីតាគឺអូនមានកូនហើយណាបងសប្បាយចិត្តណាអូនមានកូនបងថាអូនមានកូនបងកូនមកដែរនេះអូនមានកូនបងទេវតាបានប្រទានកូនឲ្យពួកយើងទាំងពីរនេះហើយទោះបីជាគ្មានអ្នកណានៅខាងស្នេហាពួកយើងក៏មានមេដីនិងទេវតានៅខាងពួកយើងដែរអូនពេលនេះពួកយើងឡើងអបសុកទៀតហើយចាំថ្ងៃស្អែកនេះបងនឹងទៅរកមនឲ្យអូនឆៃចាប្តីសម្លាញ់គុំដែលទទួលយកបដជំរងបែនោះដុតគុំដៃក្នុងទ្រូឲ្យញប់ញ័រលែងនឹងស្ងាត់ស្ងៀមរូបកាយពីមានជីវិតមួយស្មារតីរួមសង្រួមរួយបងចាំបាច់ជើងឲ្យអូនបែបនេះអូនបានស្រួលខ្លួនខ្លះទេចាអូនបានស្រួលខ្លួនហើយបងបងឆាប់មកសម្រាកដែរមកបងធ្វើការហត់ពេញមួយថ្ងៃហើយណាអត់ទេបងមិនអីទេអ្វីដែលសំខាន់ដល់ពេលនេះគឺអូនហើយនឹងកូនអូនប្រហែលជាចុករួចពេញខ្លួនហើយចាំមិនអីទេអូនឲ្យស្ងៀមណាចាំបងគួចចាំបាច់ឲ្យចឹងក៏បានប៉ុន្តែបងត្រូវសន្យាជាមួយអូនពេលដែលអូនកេងលក់ហើយបងក៏ត្រូវមកកេងដូចគ្នាបាទអូនពេលនេះបានលោកពុកអ្នកម៉ែបានដឹងពីរឿងនេះប្រហែលជាលោកទាំងពីរបានសប្បាយចិត្តដែរព្រោះលោកទាំងពីរចង់បានចែកខ្លាំងណាស់តែខ្ញុំមិនអាចវិលទៅរកពួកគាត់ទាំងពីរបាននៅពេលនេះទេបានលោកពុកអ្នកម៉ែបានដឹងពីរឿងនេះប្រហែលជាលោកទាំងពីរសប្បាយចិត្តដែរហើយព្រោះពួកលោកក៏ចង់បានចែកណាស់ដែរតែបើទៅពេលនេះប្រហែលជាមិនអាចទេបងដឹងថាអូនមិននៅជាមួយបងនៅទីនេះធ្វើឲ្យអូនពិបាកកាយតែបងសន្យានឹងធ្វើឲ្យចិត្តអូនមានសេចក្តីសុខបងសន្យាបងនឹងមើលថែអូននិងកូនឲ្យបានល្អបំផុតរូបកាយពីមានជីវិតមួយស្មារតីសំរុំរួយក្រំក្រៀមហេតុបូជាសាច់ឈាមមិនខ្លាចមិនស្ដាយជីវិតរឿងបដាចាភាគទី4មានតែនៅលើអេបសាស្ត្រាហ្វៀមតែមួយគត់មានអេបសាស្ត្រាហ្វៀមដូចមានរោងភាពយន្តនៅក្នុងដៃ